យ៉ាផ្កាដែលខ្ញុំដាំរីស្គូស្គីស្រស់បំប្រងតែម្ដងហើយចំណែកឯដំណាំហូបផ្លែក៏លូតលាស់បានល្អទៀតស្វាយអើយឯងកំពុងធ្វើអីនឹងសំឡាញ់អូគឺគ្នាកំពុងតែមើលដំណាំនឹងណាតបែកអីយ៉ានៅផ្ទះឯងមានដំណាំហូបផ្លែច្រើនមកដល់ហើយណោះឯងនេះពិតជាឧស្សាហ៍មែនចេះឆ្លៀតដាំនេះដាំនោះមិនទុកឲ្យដីនៅទំនេរឥតប្រយោជន៍មែនត្រូវហើយសំឡាញ់រុស្សីលនេះខ្ញុំនឹងយកក្របលពៅក្របតឡាចក្របនោងទៅដាំនៅក្រោយផ្ទះបន្ថែមទៀតក្រាន់បានផ្លែចែកគ្នាហូបខ្លះយកទៅលក់ខ្លះចាល្អណាស់បើអញ្ចឹងខ្ញុំលាឯងសិនហើយណាព្រោះគ្នាមានការប្រញាប់បន្តិចតាមសบายចុះសំឡាញ់គ្នាក៏ត្រូវទៅដងទឹកមកស្រោចដំណាំដែរច្រើនថ្ងៃកន្លងផុតទៅស្វាយដាចូលទៅចំការដំណាំនៅខាងក្រោយផ្ទះរំពេចនោះស្រាប់តែអើយជ្រូកព្រៃជ្រូកព្រៃធំណាស់ហើយវាចូលមកបានយ៉ាងម៉េចទៅអឺវាវោហើយវាវោហើយបើវាឈ្មោះឈ្មោះបំផ្លាញដំណាំរបស់ខ្ញុំក៏ធ្វើយ៉ាងម៉េចទៅមិនបានទេមានតែបណ្ដឹងវាចេញទេណែជ្រូកព្រៃឯឆាប់ចេញទៅឆាប់ចេញភ្លាមទៅចេញភ្លាមទៅអើយកំដែងខ្ញុំអីកំដែងខ្ញុំអីកំដែងខ្ញុំអីសូមមេត្តាកុំធ្វើបាបខ្ញុំអីខ្ញុំសូមអង្វរបើអ្នកជួយយកអសារខ្ញុំខ្ញុំនឹងជួយដល់អ្នកវិញឯងថាម៉េចចង់ឲ្យយើងជួយឯងឯងចង់ឲ្យយើងជួយយ៉ាងម៉េចខ្ញុំអត់មានកន្លែងនៅទេឲ្យខ្ញុំសូមស្នាក់អាស្រ័យនៅជាមួយអ្នកផងទៅធ្វើអញ្ចឹងមិននឹងកើតទៅឯងនៅជាមួយយើងមិនបានទេឯងឆីច្រើនណាស់យើងគ្មានបាយចិញ្ចឹមឯងទេមិនអីទេអ្នកកុំបារម្ភអីឲ្យតែអ្នកព្រមឲ្យខ្ញុំអាស្រ័យក្នុងចំការនេះខ្ញុំនឹងជួយអ្នកជួយឲ្យដំណាំរបស់អ្នកចេញផ្លែផ្កាលឿនហើយបានផលច្រើនថែមទៀតឲ្យខ្ញុំស្នាក់អាស្រ័យផងទៅណាហេយណាហើយចុះបើឯងវល់ក៏ទៅហើយខ្ញុំព្រមឲ្យឯងនៅក៏បានអញ្ចឹងឯងនៅចំការក្រោយផ្ទះនេះហើយអរគុណហើយអរគុណអ្នកហើយបន្ទាប់ពីជ្រូកព្រៃចូលមកអាស្រ័យក្នុងចំការរបស់ស្វាយដំណាំនៅក្នុងចំការរបស់ស្វាយប្រែប្រួលយ៉ាងខ្លាំងជ្រូកព្រៃឈ្មោះដេត្រង់ណាដំណាំនៅត្រង់នោះក៏លូតលាស់ល្អចេញផ្លែផ្កាលឿនហើយបានផលច្រើនទៀតផងអាយ៉ាតាំងពីជ្រូកព្រៃនេះមកនៅក្នុងចំការរបស់ខ្ញុំដំណាំទាំងឡាយចេញមកផ្លែល្អល្អដល់ហើយថែមទាំងបានទិន្នផលខ្ពស់ទៀតផងគិតៗទៅជ្រូកព្រៃនេះពិតជាចម្រុងចម្រើនដល់ខ្ញុំមែនអេសួស្តីស្វាយនេះឯងកំពុងធ្វើអីហ្នឹងអឺគឺគ្នាកំពុងតែមើលផលដំណាំនឹងណាសំឡាញ់អាយ៉ាពួកឯងមើលចោះពួកយើងខានមកលេងតែប៉ុន្មានថ្ងៃសោះឥឡូវដំណាំរបស់ស្វាយចេញផ្លែផ្កាមកល្អដល់ហើយវាធំលឿនពេកខ្ញុំសឹងតែមិនជឿដូចជាមានវេទមន្តអញ្ចឹងនេះឯងថាម៉េចហ្នឹងមានជ្រូកវេទមន្តអញ្ចឹងហ៎ប៉ិតមែនហើយនោះវានៅត្រង់នោះស្វាយក៏បានរៀបរាប់ដំណើរដើមតូងប្រាប់ទៅមិត្តរបស់ខ្លួនពិតជាអស្ចារ្យណាស់ស្វាយអើយស្វាយហ៎គ្នាចង់បានជ្រូកព្រៃនោះណាដោយឯងដឹងស្រាប់ហើយថាដំណាំដែលគ្នាដាំវាចេញផ្លែមកមិនល្អសោះឯងជួយគ្នាផងទៅណាឯងឲ្យជ្រូកព្រៃនេះទៅនៅផ្ទះគ្នាទៅណាណាស់ស្វាយណាណ៎ហើយចុះបើឯងហាមាត់សុំទៅហើយគ្នាមិនឲ្យក៏មិនកើតដែរអញ្ចឹងក៏បាននៅផ្ទះអំពិលជ្រូកព្រៃអើយឯងបានមកដល់ផ្ទះយើងហើយឯងត្រូវនៅជាមួយយើងជួយឲ្យយើងចម្រុងចម្រើនរុងរឿងណាឬទេអេខ្ញុំត្រូវតែរកខ្សែមកចងវាទៅបានមិនអញ្ចឹងវានឹងដើរផ្ដេះផ្ដាសដើរចេញទៅណាបាត់ហើយមិនត្រឡប់មកវិញខ្ញុំច្បាស់ជាខាតលៀបសន្ធឹកហើយនិយាយចប់អំពិលក៏យកខ្សែមកចងជើងជ្រូកព្រៃមិនឲ្យចេញទៅណាឡើយមួយសប្ដាហ៍កន្លងផុតទៅយីមិនក៏ទៅជាអញ្ចឹងតាំងពីយកជ្រូកព្រៃនេះមកដំណាំរបស់ខ្ញុំនៅតែដដែលគ្មានបានផលផ្លែផ្កាស្អីសោះរីឯជ្រូកព្រៃក៏វាឈឺស្គមស្គាំងទៀតហើយ
អំពិលអើយយ៉ាងម៉េចទៅហើយអំពិលស្វាយបានអញមកគឺល្អហើយអញមើលជ្រូកនេះទៅមិនដឹងជាវាកាស្អីទេហើយគ្នាយកវាមកក៏អត់ប្រយោជន៍ដែរព្រោះវាមិនបានជួយឲ្យដំណាំគ្នាចម្រើនផលសោះវីវោហើយជ្រូកព្រៃឈឺធ្ងន់ដល់ថ្នាក់នេះអំពិលអញមើលថែវាយ៉ាងម៉េចដឹងមើលចុះមានខ្សែចងជើងវាទៀតអញចងជើងវាបែបនេះតើវាដើរទៅណាកើតហើយចុះឯងមានដាក់ចំណីឲ្យវាឆីដែរទេនឹងគឺអត់ផងអំពិលបាល់យោឯងនេះផ្ដេសផ្ដាស់មែនទេចិញ្ចឹមសត្វចំិចបើឯងមិនដាក់ចំណីឲ្យវាឆីផងនោះហើយជ្រូកព្រៃកំសត់អើយឲ្យយើងសុំទោសយើងមិនគួរណាឲ្យឯងមកនៅជាមួយអំពិលសោះគូលែនជួយគ្នាបន្តិចទៅត្រូវតែប្រញាប់នាំវាទៅរកពេទ្យសត្វទៅបានស្វាយអើយវាដាច់ខ្យល់ស្លាប់ហើយសម្លាញ់ហ៎អឺមិនអាចទេមិនអាចទៅជាបែបនេះបានទេអឺខ្ញុំមកយឺតមួយចំហៀនហើយឲ្យខ្ញុំសុំទោសដែលជួយឯងមិនបានអំពិលរឿងនេះគឺមកពីឯងមកពីឯងបខាំងវាឯងមិនដាក់ចំណៃឲ្យវាឆីឯងមិនឲ្យវាធ្វើការទៅតាមជំនាញរបស់វាហើយស្រែកថាវាមិនបានជួយឲ្យវាជួយឯងយ៉ាងម៉េចកើតបើឯងបបិទសេរីភាពវាបែបនេះនេះហើយជាលទ្ធផលរបស់ឯងខ្ញុំខុសហើយខ្ញុំខុសហើយខ្ញុំមិនកប់បីចំពោះជ្រូកប្រៃនេះឲ្យខ្ញុំសុំទោសអភ័យទៅឲ្យខ្ញុំផងខ្ញុំខុសហើយដែលគិតថាចង់ជើងវាឲ្យជាប់វានឹងមិនរត់ចោលខ្ញុំប៉ុន្តែតាមប៉ັດខ្ញុំអាត្មានិយមខ្ញុំបានធ្វើបាបវាទៅវិញសោះបានហើយពួកឯងឈប់យំទៅអំពិលឯងត្រូវតែកែប្រែចិត្តគំនិតលះភាពអាត្មានិយមក្នុងចិត្តហើយឈប់ធ្វើរឿងផ្ដេសផ្ដាស់បែបនេះទៀតហើយសូមឲ្យជ្រូកព្រៃនេះវាបានទៅកើតនៅក្នុងសុគតិភពផងចុះកបបេះចេះប្រាមនុស្សទៅតាមជំនាញនិងទេពកោសលដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមិនត្រូវអាត្មានិយមនាំទុកដល់អ្នកដទៃឡើយសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត